នៅក្នុងសម័យកាលដ៏ឆ្ងាយមួយ មានភូមិតូចមួយស្ថិតនៅជាយព្រៃធំ ជាប់នឹងជួរភ្នំខៀវស្រងាត់ និងស្ទឹងទឹកថ្លាដែលហូរមិនដាច់ភូមិនោះមានឈ្មោះថាភូមិជ័យមង្គលទោះមានឈ្មោះល្អក៏ដោយ តែជីវភាពប្រជាជននៅទីនោះវិញ គឺក្រីក្រលំបាក មនុស្សភាគច្រើនរស់នៅដោយការដាំស្រូវកាប់ឈើនិងនេសាទត្រីតាមស្ទឹង នៅយប់មួយដែលព្រឹះច័ន្ទពេញវង់ពន្លឺសស្វាងភ្លឺពេញមេឃផ្កាយរាប់ពាន់ដួងរលោងដូចគ្រាប់ពេជ្រមានស្ត្រីក្រីក្រម្នាក់ឈ្មោះនាងសុភា កំពុងឈឺចាប់នឹងការប្រស្រ័យកំណើតកូននៅក្នុងផ្ទះខ្ទុំតូចមួយធ្វើពីស្លឹកត្នោតស្វាមីនាងឈ្មោះបុរសសន្តិជាមនុស្សស្មោះត្រង់ខិតខំប្រឹងប្រែងប៉ុន្តែមានជីវភាពក្រីក្រ ធ្វើការជាកម្មករព្រៃនៅពេលកូនប្រុសកើតមកស្រាប់តែមានខ្យល់ត្រជាក់បក់ផុស សត្វបក្សីនៅជិតព្រៃហើរច្រៀងសំឡេងរំភើបហើយព្រៃច័ន្ទភ្លឺជាងធម្មតា អ្នកចាស់ទុំក្នុងភូមិដែលមកជួយសម្រាលបានភ្ញាក់ផ្អើលហើយនិយាយថាកុមារនេះមិនមែនជាមនុស្សធម្មតាទេ គេកើតក្រោមផ្កាយសំណាង ពួកគេដាក់ឈ្មោះកូនប្រុសនោះថាមាននប់ដែលមានន័យថាក្មេងប្រុសមានគុណធម៌កុមារភាពពោរពេញដោយទុក្ខលំបាក មាននប់កៅមកនៅក្នុងគ្រួសារក្រីក្រប៉ុន្តែពោរពេញដោយសេចក្តីស្រឡាញ់ឪពុកម្ដាយគាត់បង្រៀនគាត់ឲ្យស្គាល់ការគោរពអ្នកចាស់ការជួយអ្នកខ្សោយនិងការអត់ធ្មត់ទោះអាហារខ្វះខាតសម្លៀកបំពាក់ចាស់ជ្រាបក៏ដោយ មាននប់មិនដែលរអ៊ូទេនៅអាយុ7ឆ្នាំ មាននប់បានជួយឪពុកចូលព្រៃកាប់ឈើនិងជួយម្ដាយដាំបន្លែគាត់ជាកុមារស្ងៀមស្ងាត់តែមានភ្នែកភ្លីថ្លានិងចិត្តមេត្តាករុណា ពេលឃើញសត្វរងរបួសគាត់តែងយកស្លឹកឱសថមកព្យាបាល ពេលឃើញមនុស្សចាស់ពិបាកដើរគាត់តែងជួយកាន់អីវ៉ាន់អ្នកភូមិជាច្រើននិយាយថាក្មេងនេះចិត្តល្អលើសអាយុអនាគតមិនធម្មតាទេ សំណាងនឹងកាលសាក់លបងដំបង ថ្ងៃមួយខណៈមាននប់ជុលព្រៃតែម្នាក់ឯងដើម្បីរកអុសគាត់បានឮសំឡេងគ្រោះថ្នាក់ពីជ្រោះមួយ ពេលទៅចិត្តគាត់ឃើញព្រះសង្ឃចាស់ម្នាក់រងរបួសជើងមិនអាចដាល់បាន មាននប់មិនស្តាក់ស្ទើរយកអុសទម្លាក់ចោលហើយជួយគាំព្រះសង្ឃចេញពីព្រៃដោយប្រើកម្លាំងតិចតួចរបស់កុមារព្រះសង្ឃនោះមើលមាននប់ដោយភ្នែកសប្បុរសហើយនិយាយថា កូនអើយសេចក្តីល្អដែលកូនធ្វើថ្ងៃនេះនឹងក្លាយជាគ្រាប់ពូជនៃមហាសំណាងនៅថ្ងៃមុខមុនព្រះសង្ឃចាកចេញគាត់បានផ្ដល់ខ្សែក្រវ៉ាត់សរសៃក្រហមតូចមួយហើយប្រាប់ថា រក្សាវាឲ្យល្អវានឹងការពារកូននៅពេលគ្រោះថ្នាក់មាននប់មិនយល់ច្បាស់ប៉ុន្តែទទួលយកដោយការគោរពក្របពូជនៃវាសនា ពីថ្ងៃនោះមកមាននប់មានអារម្មណ៍ថាជីវិតគាត់ចាប់ផ្ដើមផ្លាស់ប្ដូរយ៉ាងបន្តិចម្ដងបន្តិចម្ដងគាត់ជួបមនុស្សល្អល្អឆ្លងផុតគ្រោះថ្នាក់តូចធំដោយអស្ចារ្យនិងមានកម្លាំងចិត្តខ្លាំងជាងមុនទោះជីវភាពនៅតែខ្វះខាតក៏ក្នុងចិត្តមាននប់ពោរពេញដោយក្តីសង្ឃឹមនៅរាត្រីមួយ មាននប់សូបិនគ្រឿងផ្កាយធំមួយធ្លឿកពីមេឃមកស្ថិតនៅលើដៃគាត់និងសំឡេងមួយនិយាយថា អ្នកដែលមិនបោះបង់គុណធម៌នឹងទទួលមហាសម្ឡាងសុបិននោះបានក្លាយជាសញ្ញាបើកទ្វារវាសនា ដែលនាំមាននប់ចូលទៅក្នុងដំណើរផ្សងភ្ជើងពោរពេញដោយការសាកល្បង ទុក្ខវេទនា ក្តីស្រឡាញ់និងមហាសំណាងដ៏ធំធេង ថ្ងៃមួយក្រោយសុបិនផ្កាយធ្លាក់មាននប់មានអារម្មណ៍ថាបេះដូងរបស់គាត់មិនស្ងប់ស្ងាត់ដូចមុនទៀតគាត់សម្លឹងមើលទៅជួរភ្នំខៀវពីចុងភូមិហាក់ដូចជាមានអ្វីមួយហៅគាត់ឲ្យទៅមុខទោះនៅវ័យក្មេងក៏ដោយ ការស្រមៃនៃអនាគតបានចាប់ដើមលូតលាស់ក្នុងចិត្តគាត់ នៅឆ្នាំនោះគ្រោះរាំងស្ងួតបានកើតឡើង ស្រូវនៅស្រែជាច្រើនស្ងួតខ្ទេចទឹកស្ទឹងរាលដាលតិចទៅតិច គ្រួសារមាននប់កាន់តែខ្វះខាតបុរសសន្តិឪពុកគាត់ឈឺធ្ងន់ក្រោយពីធ្វើការកាប់ឈើជាយព្រៃយូរថ្ងៃម្ដាយសុភាប្រញាប់ប្រញាល់ថែទាំប៉ុន្តែថ្នាំព្យាបាលមិនគ្រប់គ្រាន់មាននប់មើលឃើញទុក្ខលំបាកនោះដោយចាត់ឈឺចាប់យប់មួយគាត់អង្គុយនៅមុខផ្ទះខ្ទមសម្លឹងមើលមេឃពោរពេញដោយផ្កាយហើយគិតថា បើខ្ញុំបន្តនៅទីនេះខ្ញុំមិនអាចជួយឪពុកម្ដាយបានទេ ប្រហែលជាខ្ញុំត្រូវចេញទៅស្វែងរកអ្វីមួយនៅក្រៅភូមិការសម្រេចចិត្តដ៏លំបាកព្រឹកថ្ងៃបន្ទាប់ មាននប់បានលើកចិត្តមកនិយាយជាមួយឪពុកម្ដាយសុភាម្ដាយគាត់ ស្ដាប់ហើយភ្នែកពោរពេញដោយទឹកភ្នែកកូននៅតូចពេកម្ដាយខ្លាច ប៉ុន្តែបុរសសន្តិឪពុកគាត់ឈឺធ្ងន់ក្រោយពីធ្វើការកាប់ឈើជាយព្រៃយូរថ្ងៃ បានញញឹមយឺតយឺតហើយនិយាយថា បើវាជាវាសនារបស់កូនកុំភ័យកុំភ្លេចសេចក្តីល្អនិងគុណធម៌ដែលឪពុកម្ដាយបានបង្រៀន មាននាប់កាន់ដៃឪពុកម្ដាយដាក់ក្បាលលើដីបីដងដើម្បីគោរព ហើយសន្យាថានឹងត្រឡប់មកវិញជាមួយសេចក្តីល្អនិងជីវភាពប្រសើរជាងមុន ផ្លូវមិនស្គាល់ព្រឹកថ្ងៃបន្ទាប់ មាននាប់បានចេញពីភូមិជ័យមង្គល ដោយមានតែថង់តូចមួយ ខ្សែក្រវ៉ាត់សរសៃក្រហមនៅចង្កេះនិងចិត្តមិនរួញរា ផ្លូវដែលគាត់ដើរឆ្លងកាត់ព្រៃនិងភ្នំ ពោរពេញដោយសំឡេងសត្វព្រៃនិងខ្យល់ត្រជាក់ ពេលខ្លះគាត់មានអារម្មណ៍ភ័យប៉ុន្តែគាត់ចងចាំពាក្យប្រសង់ចាស់សេចក្តីល្អនឹងការពារកូន នៅថ្ងៃទី3នៃដំណើរមាននាប់បានជួបភូមិមួយធំជាងភូមិរបស់គាត់ នៅទីនោះមានទីផ្សារចម្រោះសំឡេងមនុស្សក្លិនម្ហូបនិងពន្លឺជីវិតដែលគាត់មិនធ្លាប់ឃើញ គាត់មានអារម្មណ៍ថាខ្លួនតូចណាស់ក្នុងពិភពធំទូលាយនេះ ការសាកល្បងនៃចិត្តនៅជាយទីផ្សារមាននបឃើញកុមារម្នាក់ដេកយំព្រោះម្ដាយគាត់ឈឺហើយគ្មានលុយទិញថ្នាំ មាននបមានអាហារតិចតួចសម្រាប់ខ្លួនឯងប៉ុន្តែក៏បែងចែកឲ្យកុមារនោះ មនុស្សខ្លះសើចនិយាយថាគាត់ល្ងងដោយជួយអ្នកដទៃខណៈខ្លួនឯងក៏ក្រីក្រយប់នោះមាននបគេងក្រោមដំបូលវត្តតូចមួយ ខ្យល់ត្រជាក់បក់ផុសប៉ុន្តែចិត្តគាត់ស្ងប់ស្ងាត់ នៅពេលដេកលក់ខ្សែក្រវ៉ាត់សរសៃក្រហមបានភ្លឺស្រាលស្រាលហាក់ដូចជាកំពុងការពារចេញឯងជួបគ្រូដំបូងព្រឹកថ្ងៃបន្ទាប់ព្រះសង្ឃមធ្យមវ័យម្នាក់បានមើលមាននបយូរបន្តិចហើយសួរថា កូនមកពីណាហើយទៅណា មាននបប្រាប់គ្រប់យ៉ាងដោយស្មោះត្រង់ព្រះសង្ឃញញឹមហើយនិយាយថា អ្នកដែលមានចិត្តមេត្តាមិនដែលដើរផ្លូវឯកោទេ បើកូនចង់រៀនអ្នកអាចស្នាក់នៅទីនេះមួយរយៈពាក្យនោះដូចជាពន្លឺថ្មីក្នុងជីវិតមាននបគាត់មិនដឹងថានេះជាចំណុចចាប់ផ្ដើមនៃអ្វីធំធេងយ៉ាងណាទេប៉ុន្តែគាត់ដឹងថាផ្លូវដែលគាត់បានជ្រើសរើសមិនអាចត្រឡប់មកវិញទៀតបានទេ វត្តដែលមេនប់បានស្នាក់មានទីតាំងនៅជាប់ជួរភ្នំថ្មធំធំព័ទ្ធជុំវិញដោយព្រៃឈើនិងសូរស្ទឹងតូចមួយហូរឆ្លងកាត់ខាងក្រោយវត្តវត្តមិនធំទេប៉ុន្តែស្ងប់ស្ងាត់និងពោរពេញដោយក្លិនធូបនិងសំឡេងសូត្រធម៌នៅព្រឹកល្ងាចព្រះសង្ឃដែលទទួលមេនប់ឲ្យស្នាក់មាននាមថាព្រះអាចារ្យវិសុទ្ធព្រះអង្គមិននិយាយច្រើនប៉ុន្តែពាក្យនីមួយៗសុទ្ធតែមានន័យជ្រៅព្រះអង្គមើលឃើញក្នុងភ្នែកមេនប់មិនមែនតែភាពក្រីក្រប៉ុន្តែភាពស្មោះត្រង់និងចិត្តមេត្តាដែលកម្ររកបាន ជីវិតថ្មីក្នុងវត្តថ្ងៃដំបូងៗមាននប់ត្រូវភ្ញាក់ពីព្រឹកមុនថ្ងៃរះដើម្បីបោវត្តយកទឹកពូអោនិងជួយចម្អិនអាហារ ការងារទាំងនេះធ្វើឲ្យរាងកាយនឿយហត់ប៉ុន្តែចិត្តវិញស្ងប់ស្ងាត់ជាងមុន ពេលល្ងាចគាត់អង្គុយស្ដាប់ធម៌និងរៀនអានសៀវភៅចាស់ៗដែលមាននៅក្នុងវត្តព្រះអាចារ្យវិសុទ្ធបានប្រាប់គាត់ថាកម្លាំងមនុស្សមិនមែនស្ថិតនៅដៃជើងទេប៉ុន្តែស្ថិតនៅចិត្តនិងប្រាជ្ញា ពាក្យនោះមាននប់យកទៅគិតជារឿយៗមិត្តភាពនិងការសាកល្បង ក្នុងវត្តមានកុមារម្នាក់ទៀតឈ្មោះចន្ទ្រា ជាកូនកំព្រាដែលស្នាក់នៅទីនោះដែរចន្ទ្រាមានចរិតរហ័សនិងចេះសើចប្រៀបធៀបនឹងមាននប់ដែលស្ងៀមស្ងាត់ ពួកគេបានក្លាយជាមិត្តល្អជួយគ្នាក្នុងការងារនិងរៀនធម៌ថ្ងៃមួយព្រះអាចារ្យបានសាកល្បងពួកគេ ដោយឲ្យចូលព្រៃទៅយកឱសថនៅក្នុងព្រៃមាននប់ឃើញសត្វព្រៃមួយរងរបួសចន្ទ្រាចង់រត់គេចប៉ុន្តែមាននប់សម្រេចចិត្តនៅជួយគាត់ប្រើចំណេះដឹងតិចតួចពីសៀវភៅយកស្លឹកឱសថមកបិទរបួសពេលត្រឡប់មកវត្តព្រះអាចារ្យញញឹមហើយនិយាយថា អ្នកដែលអាចសន្សំជីវិតទោះជាសត្វតូចក៏បានសន្សំចិត្តខ្លួនឯងសញ្ញានៃសំណាង នៅរាត្រីមួយខណៈមាននប់អង្គុយសមាធិខ្សែក្រវ៉ាត់សរសៃក្រហមបានក្តៅឡើងស្រាលស្រាលគាត់សុបិនឃើញព្រះសង្ឃចាស់ដែលធ្លាប់ជួបក្នុងព្រៃព្រះសង្ឃនោះនិយាយថា កូនកំពុងដើរលើផ្លូវត្រឹមត្រូវប៉ុន្តែការសាកល្បងធំជាងនេះនៅមុខទៀតពេលភ្ញាក់ឡើង មាននប់មានអារម្មណ៍ថាចិត្តខ្លួនរឹងមាំនិងភ្លឺថ្លាជាងមុន ដំណឹងពីផ្ទះមួយថ្ងៃមានអ្នកដំណើរមកពីភូមិជ័យមង្គលនាំដំណឹងថាឪពុកមាននប់មានជំងឺធ្ងន់ជាងមុន ដំណឹងនោះធ្វើឲ្យបេះដូងមាននប់ញាក់គាត់គិតរវាងការស្នាក់នៅវត្តបន្តដើម្បីរៀននិងការត្រឡប់ទៅផ្ទះដើម្បីបំពេញកាតព្វកិច្ចកូនព្រះអាចារ្យវិសុទ្ធបានមើលមាននប់ហើយនិយាយដោយស្ងាត់ស្ងាត់គុណធម៌ពិតមិនមែនជាការរត់ចេញពីកាតព្វកិច្ចទេប៉ុន្តែជាការទទួលខុសត្រូវដោយចិត្តល្អពាក្យនោះបានធ្វើឲ្យមាននប់សម្រេចចិត្តត្រឡប់ទៅផ្ទះវិញដោយចិត្តពោរពេញដោយប្រាជ្ញាថ្មីនិងកម្លាំងមិនឃើញ មនុស្សធ្វើដំណើរត្រឡប់ទៅភូមិជ័យមង្គលដោយចិត្តពោរពេញដោយក្តីបារម្ភផ្លូវដែលធ្លាប់ដើរដោយសង្ឃឹមក្លាយជាផ្លូវដែលពោរពេញដោយការភ័យខ្លាចសំឡេងខ្យល់ឆ្លងព្រៃដូចជាកំពុងនិយាយអំពីអ្វីមួយមិនល្អពេលគាត់ឈានដល់ភូមិមនុស្សឃើញផ្ទះខ្ទុំស្ងាត់ជាងមុនម្ដាយសុភីអង្គុយនៅមុខផ្ទះភ្នែកហើមក្រហមមុនពេលនាងនិយាយមនុស្សបានដឹងហើយថាអ្វីដែលគាត់ខ្លាចបានកើតឡើង បុរសតិឪពុកគាត់បានទទួលមរណភាពនៅមុនមួយថ្ងៃសេចក្តីសោកសៅដ៏ធំមនុស្សកវីចុះក្បែរសពឪពុក ទឹកភ្នែកហូរមិនឈប់គាត់នឹកចាំរូបភាពឪពុក ដែលខិតខំធ្វើការដើម្បីគ្រួសារទោះជាខ្សោយក៏មិនដែលបោះបង់ឪពុកកូនត្រឡប់មកយឺតពេកពាក្យនោះគ្មានញាក់ឆ្លើយតបមានតែខ្យល់ត្រជាក់បក់ផុសតាមរយៈជញ្ជាំងស្លឹកត្នោត ពិធីបុណ្យសពត្រូវធ្វើយ៉ាងសាមញ្ញដោយសារក្រីក្រ អ្នកភូមិមកជួយដោយចិត្តមេត្តាមនុស្សអរគុណពួកគេគ្រប់គ្នា ហើយសន្យានៅក្នុងចិត្តថានឹងមិនបោះបង់ម្ដាយឲ្យរស់នៅក្នុងទុក្ខទៀតទេ ជីវិតក្រោយការបាត់បង់ក្រោយបុណ្យសពមនុស្សនៅជាមួយម្ដាយស្រែស្រីខ្វះទឹក បន្លែស្ងួតខ្ទេចពួកគេរស់នៅដោយអាហារតិចតួចម្ដាយសុភា ពេលខ្លះយំស្ងៀមស្ងៀមពេលគិតដល់ស្វាមី មនុស្សធ្វើការងារគ្រប់យ៉ាង កាប់ឈើលក់អុសនេសាទត្រីតាមស្ទឹងទោះនឿយហត់ក៏គាត់មិនបង្ហាញការរអ៊ូដែរពេលយប់គាត់អង្គុយគិតអំពីពាក្យព្រះអាចារ្យវិសុទ្ធនិងសុបិនអំពីផ្កាយសំណាងលាក់ខ្លួន ថ្ងៃមួយខណៈមនុស្សកាប់ឈើនៅជាយព្រៃកំបិតគាត់ប៉ះដុំថ្មមួយ មានសម្លេងចម្លែកពេលគាត់ចម្រាស់ដីចិនគាត់ឃើញថ្មពណ៌សភ្លឺដូចមានពន្លឺនៅខាងក្នុងមនុស្សមិនដឹងថាវាជាអ្វីទេប៉ុន្តែយកវាទៅផ្ទះអ្នកចាស់ម្នាក់នៅភូមិឃើញហើយភ្ញាក់ផ្អើលហើយថានេះជាថ្មពេជ្រព្រីតម្លៃវាមិនតិចទេមនុស្សស្ទាក់ស្ទើរគាត់អាចលក់វាដើម្បីមានប្រាក់ច្រើនភ្លាមភ្លាមប៉ុន្តែគាត់គិតដល់សេចក្តីល្អនិងគុណធម៌គាត់សម្រេចយកថ្មនោះទៅជូនវត្តចិត្តភូមិដើម្បីជួសជុលដំបូលវត្តដែលខូចអ្នកភូមិជាច្រើនភ្ញាក់ផ្អើលនិយាយថាគាត់ងលងប៉ុន្តែព្រះសង្ឃបានអនុមោទនានិងអធិដ្ឋានឲ្យគាត់ពន្លឺថ្មីក្នុងចិត្តយប់នោះមនុស្សសុបិនឃើញឪពុកញញឹមនិងនិយាយថាកូនធ្វើត្រីហើយទ្របពិតគឺចិត្តល្អពេលភ្ញាក់ឡើងមនុស្សមានអារម្មណ៍ស្រាវចិត្តប៉ុន្តែក្នុងពេលតែមួយគាត់មានអារម្មណ៍ថាអ្វីមួយថ្មីកំពុងចាប់ផ្ដើម បន្ទាប់ពីថ្ងៃដែលមេនួបយកថ្មពេជ្រព្រៃទៅជូនវត្តជីវិតគាត់នៅតែសាមញ្ញប៉ុន្តែចិត្តវិញស្ងប់ស្ងាត់យ៉ាងចម្លែកម្ដាយសុភាមើលកូនប្រុសហើយមានអារម្មណ៍ថាក្មេងដែលធ្លាប់ស្ងៀមស្ងាត់នោះកំពុងក្លាយជាមនុស្សពេញវ័យដោយស្មារតីរឹងមាំថ្ងៃមួយមានពាណិជ្ជករធំម្នាក់ឈ្មោះលោកធានារ៉ាត់ធ្វើដំណើរឆ្លងកាត់ភូមិគាត់ជាបុរសមានទ្រព្យតែមានមុខមាត់សាមញ្ញនិងចរិតស្ងប់រទេះរបស់គាត់ខូចនៅជិតវត្តដោយសារកង់បែកមនុស្សភាគច្រើនមើលហើយមិនចាប់អារម្មណ៍ព្រោះគិតថាមិនទទួលផលប្រយោជន៍អ្វីមេណូវិនមិនគិតដូច្នោះទេគាត់ចូលទៅជួយដោយប្រើឈើនិងខ្សែធម្មតាជួសជុលកង់រទេះឲ្យអាចដំណើរការបន្តបាន ការសាកល្បងមនុស្សលោកធានារ៉ាត់សង្កេតមើលមេណូបយូរបន្តិចហើយសួរថាក្មេងអើយកូនមិនសួរថាខ្ញុំអាចឲ្យអ្វីវិញទេមេណូបញញឹមស្រាលស្រាលខ្ញុំជួយព្រោះគួរជួយមិនមែនព្រោះចង់បានអ្វីទេពាក្យនោះធ្វើឲ្យពាណិជ្ជករមានអារម្មណ៍ភ្ញាក់ផ្អើលគាត់មិនបានឃើញចិត្តបែបនេះយូរហើយដូចជាការសាកល្បងចុងក្រោយគាត់ទុកថង់ប្រាក់នួយធ្លាក់លើដីហើយធ្វើជាមិនដឹងមេនួបយកថង់ប្រាក់នោះប្រគល់ឲ្យវិញដោយគោរពលោកភ្លេចរបកនេះពេលនោះលោកធានារ៉ាត់ញញឹមយ៉ាងជ្រៅឱកាសដែលមិនរំពឹងលោកធានារ៉ាត់ប្រាប់មេនួបថា គាត់កំពុងស្វែងរកមនុស្សស្មោះត្រង់ដើម្បីជួយការងារជួញដូរនិងថែទាំឃ្លាំងទុកនិញមាណពស្តាក់ស្ទើរព្រោះគាត់មិនចង់ចាក់ចេញពីម្ដាយម្ដងទៀតប៉ុន្តែម្ដាយសុភាបាននិយាយដោយសំឡេងទន់ភ្លន់ឱកាសល្អមិនមកញឹកញាប់ទេកូនទៅចុះម្ដាយជឿលើចិត្តកូនមាណពដាក់ក្បាលលើដីគោរពម្ដាយហើយសន្យាថានឹងផ្ញើប្រាក់មកជួយនិងត្រឡប់មកមើលជាញឹកញាប់ដំណើរទៅទីក្រុងមាណពធ្វើដំណើរជាមួយលោកធានារ៉ាត់ទៅកាន់ទីក្រុងធំមួយដែលមានជញ្ជាំងថ្មខ្ពស់និងទីផ្សារធំធេងគាត់ភ្ញាក់ផ្អើលនឹងភាពរវល់និងទ្រព្យសម្បត្តិជុំវិញប៉ុន្តែក៏មានការភ័យខ្លាចថាខ្លួនអាចមិនសមនឹងកន្លែងនេះលោកធានារ៉ាត់មិនបង្ហាញភាពអធិកអធមទេគាត់ឲ្យមេនបចាប់ផ្ដើមពីការងារងាយៗដូចជាកត់ត្រាទំនិញនិងរៀនអំពីតម្លៃទីផ្សារមេនបរៀនយ៉ាងខិតខំដោយប្រើប្រាជ្ញាដែលបានបណ្ដុះនៅវត្តគ្រាប់ពូជនៃមហាសំណាងយប់មួយមេនបអង្គុយគិតនៅក្នុងបន្ទប់តូចរបស់គាត់ខ្សែក្រវ៉ាត់ស្រសៃក្រហមនៅចង្កេះមានអារម្មណ៍ក្តៅស្រាលស្រាលគាត់នឹកចាំពីឪពុកនិងព្រះអាចារ្យសេចក្តីល្អមិនដែលបាត់បង់គាត់មិនដឹងថាផ្លូវជីវិតថ្មីនេះនឹងនាំគាត់ទៅកាន់អ្វីធំធេងនោះទេប៉ុន្តែគាត់ដឹងថាមហាសំណាងមិនមែនធ្លាក់ពីមេឃដោយអត់ហេតុទេវាកើតពីសេចក្តីល្អដែលមនុស្សបានសន្សំទុក ទីក្រុងធំនិងការលបួងនៃលោភលន់ទីក្រុងធំគឺជាកន្លែងដែលទ្រព្យសម្បត្តិនិងលោភលន់ដើរជាមួយគ្នាមណពចាប់ផ្ដើមឃើញមនុស្សជាច្រើនប្រើល្បិចបោកប្រាស់ដើម្បីចំណេញគាត់ត្រូវបានសាកល្បងដោយអ្នកចំនួនមួយចំនួនដែលបបួលឲ្យគាត់កែសៀវភៅគណនេយ្យដើម្បីលួចប្រាក់ពីលោកធានារដ្ឋមណពបដិសេធដោយចាត់មិនរអិលការស្មោះត្រង់នេះធ្វើឲ្យគាត់មានសត្រូវប៉ុន្តែទទួលបានការជឿទុកចិត្តពីម្ចាស់ការជាងមុនលោកធានារដ្ឋចាប់ផ្ដើមប្រគល់ការងារសំខាន់សំខាន់ឲ្យគាត់ការក្បត់និងការធ្លាក់ចុះអ្នកជំនួញអាក្រក់មួយក្រុមបង្កើតគំនិតក្បត់ដើម្បីបំផ្លាញមណពពួកគេចោទប្រកាន់ថាគាត់លួចទ្រព្យមណពត្រូវដេញចេញពីការងារបាត់បង់គ្រប់យ៉ាងក្នុងមួយយប់គាត់គេងនៅជាយទីក្រុងអត់ឃ្លាននិងអស់សង្ឃឹមប៉ុន្តែគាត់មិនស្អប់ពិភពលោកទេគាត់និយាយក្នុងចិត្តថាបើសេចក្តីល្អពិតកុំភ័យកែសាកល្បងពន្លឺក្នុងភាពងងឹតថ្ងៃមួយមណពជួយសង្គ្រោះជីវិតកូនស្រីអ្នកមានម្នាក់ពីការលង់ទឹកនាងឈ្មោះនាងម៉ាលាជាមនុស្សមានប្រាជ្ញានិងចិត្តល្អគ្រួសារនាងស៊ើបអង្កេតរកឃើញថាមណពត្រូវបានគេចោទមិនត្រឹមត្រូវព្រះអង្គចៅហ្វៃទីក្រុងសម្រេចបើកការស៊ើបឡើងវិញមណពត្រូវបានសង់សេចក្តីស្អាតនិងទទួលការគោរពពីមនុស្សជាច្រើនការលូតលាស់នៃប្រាជ្ញានិងសេចក្តីស្រឡាញ់មណពបានចាប់ផ្ដើមជួញដូរដោយខ្លួនឯងដោយផ្អែកលើសេចក្តីស្មោះត្រង់អាជីវកម្មរីកចម្រើនយ៉ាងលឿនទំនាក់ទំនងរវាងគាត់និងនាងម៉ាលាក៏ក្លាយជាសេចក្តីស្រឡាញ់ស្ងប់ស្ងាត់ប៉ុន្តែជ្រៅជាងពាក្យគាត់មិនភ្លេចម្ដាយនិងភូមិដើមទេគាត់ផ្ញើប្រាក់និងជួយអ្នកក្រីក្រមហាសំណាងនិងការបាត់បង់ចុងក្រោយនៅពេលមណពក្លាយជាអ្នកមានធំគាត់ទទួលដំណឹងថាម្ដាយសុភាឈឺធ្ងន់គាត់ប្រញាប់ត្រឡប់ទៅភូមិប៉ុន្តែម្ដាយបានទទួលមរណភាពដោយស្ងប់ស្ងាត់ទោះមានទ្រព្យសម្បត្តិច្រើនក៏មណពយំដោយកុមារគាត់យល់ថាទ្រព្យមិនអាចជំនួសសេចក្តីស្រឡាញ់បានទេការប្រែចិត្តនិងការចែករំលែកក្រោយបុណ្យម្ដាយមណពបរិច្ចាគទ្រព្យសម្បត្តិជាច្រើនសាងសង់វត្តសាលារៀនស្ពាននិងអណ្ដូងទឹកគាត់ក្លាយជាអ្នកមានដែលប្រជាជនគោរពមិនមែនព្រោះទ្រព្យប៉ុន្តែព្រោះចិត្តនាងម៉ាលាក្លាយជាដៃគូជីវិតនិងដៃគូគុណធម៌របស់គាត់មណពមហាសំណាងនៅវ័យចាស់មណពអង្គុយក្រោមដើមឈើធំមួយក្នុងភូមិជ័យមង្គលដែលឥឡូវក្លាយជាភូមិរុងរឿងកុមារជាច្រើនអង្គុយស្ដាប់គាត់និយាយមណពនិយាយថាមហាសំណាងមិនមែនការមានច្រើនទេប៉ុន្តែជាការធ្វើល្អទោះនៅថ្ងៃដែលគ្មានអ្នកឃើញខ្យល់បក់ស្រាលស្រាលខ្សែក្រវ៉ាត់សរសៃក្រហមដែលគាត់រក្សាទុកជីវិតមួយសម័យបានរលាយទៅជាធូលីពន្លឺវាសនាបាយបំពេញតួនាទីរបស់វា។